ជម្រាបសួរស្វាគមន៍មកកាន់ខ្សែវីដេអូថ្មីដែលនិយាយទាក់ទងពីជីវប្រវត្តិរបស់លោក Nikola Tesla ដែលលោកជាអ្នកច្នៃប្រឌិតវិស្វករអគ្គិសនីនិងវិស្វករមេកានិកលោក Nikola Tesla កើតនៅថ្ងៃទី10ខែកក្កដាឆ្នាំ1856នៅ Austrian Empire កើតនិងធំធាត់ឡើងនៅ Austrian Empire Tesla បានសិក្សាផ្នែកវិស្វកម្មនិងរូបវិទ្យានៅទសវត្សឆ្នាំ1870ដោយមិនបានទទួលសញ្ញាបត្រហើយទទួលបានប័ណ្ណពិសោធន៍ជាក់ស្ដែងនៅដើមទសវត្សឆ្នាំ1880នៅពេលដែលលោកធ្វើការនៅ Continental Edison ក្នុងឧស្សាហកម្មថាមពលអគ្គិសនីនៅឆ្នាំ1884គាត់បានធ្វើចំណាកស្រុកទៅសហរដ្ឋអាមេរិកជាកន្លែងដែលគាត់ទទួលបានសញ្ជាតិជាពលរដ្ឋអាមេរិកពេញសិទ្ធិគាត់បានធ្វើការងារមួយរយៈពេលខ្លីនៅ Edison Machine Works នៅទីក្រុង New York ដោយមានជំនួយពីដៃគូដើម្បីផ្ដល់ហិរញ្ញវត្ថុនិងទីផ្សារកំណត់របស់គាត់Tesla បានបង្កើតមន្ទីរពិសោធន៍និងក្រុមហ៊ុននៅ New York ដើម្បីអភិវឌ្ឍឧបករណ៍អគ្គិសនីនិងមេកានិកជាច្រើនដោយព្យាយាមការអភិវឌ្ឍការច្នៃប្រឌិត Tesla បានធ្វើការពិសោធន៍ជាច្រើនជាមួយម៉ាស៊ីនភ្លើងមេកានិកបំពុងបង្ហូរអគ្គិសនីនិងរូបភាពកាំរស្មីអ៊ិចគាត់ក៏បានសាងសង់ទូកដែលគ្រប់គ្រងដោយឥតខ្សែដែលជាការតាំងពិពណ៌ដំបូងបង្អស់ Tesla ត្រូវបានគេស្គាល់ថាជាអ្នកច្នៃប្រឌិតហើយបានបង្ហាញសមត្ថភាពរបស់គាត់ចំពោះអ្នកល្បីល្បាញនិងមានទ្រព្យស្រុកស្ដាំនៅឯមន្ទីរពិសោធន៍របស់គាត់ហើយត្រូវបានគេកត់សម្គាល់សម្រាប់ការបង្ហាញមុខរបស់គាត់នៅក្នុងការបង្រៀនជាសាធារណៈពេញមួយទសវត្សឆ្នាំ1890 Tesla បានបន្តគំនិតរបស់គាត់សម្រាប់ភ្លើងបំភ្លឺឥតខ្សែនិងការចែកចាយថាមពលអគ្គិសនីឥតខ្សែនៅទូទាំងពិភពលោកដែលមានកម្លាំងថាមពលខ្ពស់នៅ New York និងរដ្ឋ Colorado Springs នៅឆ្នាំ1893គាត់បានធ្វើការប្រកាសអំពីលទ្ធផលនៃឧបករណ៍ទំនាក់ទំនងឥតខ្សែដែលជាផលិតផលថ្មីរបស់គាត់Tesla បានព្យាយាមដាក់គំនិតទាំងនេះទៅប្រើប្រាស់ជាក់ស្ដែងនៅក្នុងគម្រោងដែលមិនទាន់បានបញ្ចប់គឺ Warden Cliff Tower ដែលជាការប្រើស្រ័យអន្តរទំនាក់ទំនងអត់ខ្សែនិងបញ្ជូនធម្មពលប៉ុន្តែគម្រោងរបស់គាត់បានអស់ថវិកាមុនពេលដែលគាត់អាចបញ្ចប់បន្ទាប់ពី Warden Cliff Tesla បានពិសោធន៍ជាមួយនឹងការច្នៃប្រឌិតជាបន្តបន្ទាប់នៅទសវត្សឆ្នាំ1910និងឆ្នាំ1920ដែលមានកម្រិតជោគជ័យខុសៗគ្នាដោយការចំណាយប្រាក់លើគម្រោងជាច្រើនលោក Nikola Tesla បានមករស់នៅក្នុងសណ្ឋាគារចំណុះផ្ទះហើយគាត់បានបន្សល់ទុកវិក្កយបត្រដែលមិនទាន់បានបង់ប្រាក់ជាច្រើននៅទីនោះលោក Nikola Tesla បានទទួលមរណភាពនៅក្នុងទីក្រុង New York ក្នុងខែមករាឆ្នាំ1943សូមអរគុណសម្រាប់ការទស្សនាខ្សែវីដេអូមួយនេះប្រសិនបើអ្នកចង់ទទួលបានវីដេអូថ្មីៗសូមកុំភ្លេចចុច Follow និង Like នៅលើ Facebook Page និងសូមកុំភ្លេច Subscribe រួចចុចរូបបណ្ដឹងនៅលើ YouTube សូមអរគុណ